ចម្លើយនេះបើយើងប្រៀបពុទ្ធសាសនាទៅនឹងដើមឈើមួយដើមចំណែកណាមួយក៏សំខាន់ដែរព្រោះបើអត់មួយណាក្នុងចំណោមទាំង6ខាងលើដូចជាបើដើមឈើណាមួយដែលអត់សម្បកក៏គង់នឹងងាប់បានពុទ្ធសាសនាដែលមិនមានសាសនពិធីខ្លះក៏គង់នឹងស្ងាត់ជ្រងំមិនមានអ្នកចូលមកបប្រតិបត្តិដែរបើប្រៀបពុទ្ធសាសនាទៅនឹងរាងកាយរបស់មនុស្សវិញបើគិតថាការបប្រតិបត្តិធម៌ស្មើនឹងបេះដូងមនុស្សដែលកំពុងលោតប្រសិនបើរាងកាយនេះមិនមានស្បែកឬបាត់បង់ចំណែកណាមួយនៃរាងកាយឬសូម្បីតែបាត់បង់នៅចិត្តដែលជារបស់មើលមិនឃើញជីវិតមនុស្សមួយនេះក៏នឹងមិនអាចបន្តអត្ថិភាពរបស់ខ្លួនបានតទៅទៀតឡើយពុទ្ធសាសនាក៏ដូចជាសាសនាដទៃដែរជារបស់ដែលមនុស្សក្នុងសង្គមមនុស្សឲ្យតម្លៃថាមានប្រយោជន៍ដល់ខ្លួនគេនិងសង្គមរបស់គេទើបបានគេយកមកទុកដាក់ប្រើប្រាស់ឲ្យកើតជាប្រយោជន៍ខ្លះក៏ចាប់យកពុទ្ធសាសនាពិធីមកប្រើខ្លះក៏ចាប់យកសាសនាបុគ្គលខ្លះក៏ចាប់យកសាសនាវត្ថុខ្លះក៏ចាប់យកសាសនាស្ថានខ្លះក៏ចាប់យកសាសនាធម៌ខ្លះក៏ចាប់យកសាសនាបប្រតិបត្តិហើយខ្លះក៏យកមួយមុខបន្តិចមួយមុខបន្តិចមកប្រើទៅតាមសេចក្តីត្រូវការអ្វីដែលសំខាន់នឹងគួរនាំគ្នាធ្វើនោះគឺការយកនិងការផ្ដល់ឲ្យនៅពុទ្ធសាសនាដែលជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធអង្គប្រកបដោយបញ្ញាដល់មនុស្សដែលរស់ក្នុងសង្គមនេះដែលរស់ដោយសារអន្តរកម្មក្នុងសង្គមនេះបានចេញចាកផុតពីសេចក្តីទុក្ខសម្រេចនៅព្រះនិព្វានដោយសារសេចក្តីព្យាយាមរៀងខ្លួនក្នុងការអនុវត្តតាមឱវាទព្រះពុទ្ធអង្គទៅតាមវិជ្ជាគឺការចេះដឹងយល់អរិយសច្ច4ប្រការដែលព្រះអង្គបានបង្រៀននិងប្រព្រឹត្តខ្លួនឲ្យរស់នៅក្នុងសង្គមបានដោយងាយស្រួលនិងជាសុខទៅតាមចរណៈគឺក្រិតដែលបុគ្គលក៏បីប្រព្រឹត្ត15ប្រការដែលព្រះអង្គបានទ្រុសត្រាយទុកឲ្យដើរតាមរួចមកហើយពុទ្ធបរិស័ទយើងត្រូវកាន់ចិត្តអំណត់អត់ធ្មត់ក្នុងការអនុវត្តតាមធម៌ដែលភាសាពុទ្ធសាសនាលោកហៅថាសិក្ខាឬសិក្សាដែលមានលក្ខណៈផ្សេងផ្សេងគ្នាការសិក្សាតែងមានការប្រឡងហើយការប្រឡងតែងមានសិស្សដែលប្រឡងជាប់និងប្រឡងធ្លាក់យើងមិនគួរគិតថាអ្នកដែលប្រឡងធ្លាក់សុទ្ធតែជាមនុស្សមិនល្អនោះទេព្រះពុទ្ធសាសនាអនុញ្ញាតឲ្យអ្នកដែលប្រឡងធ្លាក់មានឱកាសប្រឡងសាជាថ្មីរហូតពេញមួយជីវិតគឺលុះត្រាតែគេអាចប្រឡងជាប់បានបើទោះជាបិះតែនឹងធ្លាក់រហូតក៏ដោយពុទ្ធសាសនានៅកម្ពុជាយើងនៅមានសុខភាពខ្សោយនៅឡើយដូច្នេះការរួបរួមគ្នាប្រកបដោយបញ្ញានិងមានសម្មាគឺភាពល្មមឬមធ្យមនៃពុទ្ធសាសនាធាតុទាំង6ខាងលើនឹងនាំឲ្យពុទ្ធសាសនាខ្មែរយើងមានការរីកចម្រើននិងជាប្រយោជន៍ដល់សង្គមជាតិឲ្យសមនឹងអ្វីដែលរាជរដ្ឋាភិបាលបានចែងទុកក្នុងរដ្ឋធម្មនុញ្ញថាពុទ្ធសាសនាជាសាសនារបស់រដ្ឋកំបីអខានឡើយហេងមនីចិនឡាភូមិវត្តពោវៀលក្រុងបាត់ដំបងថ្ងៃអាទិត្យ11ខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី6ខែមិថុនាឆ្នាំ2021អត្ថបទវិថីជីវិតសម្មាមគ្គធម្មគតិសម្មាមគ្គអំពីមូលដ្ឋានពុទ្ធសាសនាក្នុងសង្គមខ្មែរនេះរៀបរៀងដោយលោកធម្មបណ្ឌិតហេងមនីចន្ទាអានប្រគេនជូនដោយខ្ញុំព្រះករុណាសម្បត្តិវិជលសូមអនុមោទនាThank you.
គោរពសក្ការៈសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងព្រះមេនេស្តាបញ្ជប់ការជួបទាំងអស់ទើបតែបានព្រះសម្តេចនិងស្ដាប់អត្តបទធម៌មហាតេសមាមាអំពីមូលដ្ឋានពុទ្ធសាសនាក្នុងសង្គមខ្មែរក្នុងកម្មវិធីវិថីជីវិតសមាមាធម្មកតិសមាមាសូមនិមន្តយាងនិងគោរពក្រុមចារព្រះសម្ដេចនៅស្ថាបធម្មកតិអប់រំរបស់វិជិការឈូកនៅពេលក្រោយក្រោយទៀតខណៈនេះទូលព្រះបង្គំខ្ញុំព្រះករណាខ្ញុំបាទប៉ែនកូលីននិងក្រុមការងារសូមអរព្រះគុណនិងអរគុណសូមថ្វាយបង្គំលានិងសូមគោរពលាព្រះពុទ្ធភាសិតបមាទោមជ្ឈណោបទាំងសេចក្តីប្រមាទគឺការធ្វេសប្រហែសជាផ្លូវនៃសេចក្តីស្លាប់ជួនណាប្រមាទជួននោះទុកដូចជាបុគ្គលស្លាប់គឺស្លាប់ប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍អនាគតជួនណាប្រមាទប្រព្រឹត្តឃ្លៀងឃ្លាតចាក់ខោសុចរិតជួននោះទោះបីនៅមានជីវិតតាមដោយការពិតថាស្លាប់ស្រេចហើយI'm sorry.
គេយកទៅណាដាក់ក្នុងរាវចុះសុភើអានហើយយកទៅណាយកដាក់កន្លែងដើមយកចេញពីក្នុងទូដាក់ក្នុងទូវិញទៅចុះកណ្ដាលដែលជូតមាត់ហើយគៀវទៅណាសំនួរអញ្ចឹងក៏ចេះតែសួរដែរដាក់ក្នុងធុងសំរាមទៅអាចដឹងដែរតាចុះមិនគេចោលខុសធុងសំរាមអញ្ចឹងឲ្យគ្នាសុំទោស I am sorry ទៅដាក់ក្នុងទូសំរាមវិញសំឡាញ់ឯងជប់ចោលសំរាមទៅដាក់ទៅរាល់ថ្ងៃនេះក្តាប់ផ្សព្វផ្សាយដល់ទឹកសក់ដល់កំពង់ទឹកក្រូច